ជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំបាទបានវីដេអូនេះពីបងប្រុសអោសុភ័ក្ត្រដែលគាត់បាន live ផុសឲ្យទស្សនវិធិនៅឃុំកំងថ្មសុកតុកឯកំងថ្មបាទនេះគឺជាទស្សនវិធិទឹកស្ទឹងជីវិតដែលយើងមើលពីខាងស្ពីនទៅណាបាទខែទឹកជំនន់ជន់ជោលិចអស់ហើយបាទគឺហូរកាត់ផ្លូវខ្លះខ្លះឲ្យដែលចុះពីគូស្ពីនកំងថ្ម ទស្សនៈពីលើទៅឃើញថាទឹកនឹងចូលច្រានហើយបងប្អូនបាទឡើងលិចល ਹਾ ចល hæng នៅវឹងនៅវើយមើលទៅគឺពិតជារពធនមែនបងប្អូនគឺទឹកច្រានបាទនេះគឺថតតាមរយៈអត្រូនបាទត្រូនបងហោះហ្នឹងបាទអញ្ចឹងទៅយើងមើលទស្សនៈនឹងទាំងអស់គ្នានៅថ្ងៃទី 12ខែ10 2022នេះទិដ្ឋភាពដែលយើងមើលឃើញនេះបងប្អូនមើលពីលើតើឃើញថានោះគឺវត្តកំពង់ថ្មបាទពីខាងតបងបាទហើយកណ្ដាលនោះគឺសាលាបល័យហាងនេះគឺខាងក្រោយបាទយើងមើលទៅឃើញដើមថ្ណោតដើមឈើដិតៗនេះគឺលិចអស់ហើយបងប្អូនមើលពីលើទៅបានដឹងថាទឹកហ្នឹងវាចូលដល់ជ្រៅបណ្ណាបាទ នៅឃើញតែចង់ឈើទេគឺឃើញទៅសໍសម្ព្រោះបាទសាក់ទឹកបាទបាទយើងមើលទៅឃើញទៅថាទតទភាពរបស់នេះឃើញហើយពិតជាដឹកស្មានដល់បាទគឺខែទឹកភ្លៀងបាទឥឡូវនេះយើងមើលមកខាងនេះម្ដងគឺភូមិកំពង់ថ្មបាទខាងតំបងនេះបាទខាងតំបងនេះហើយព័រលឿងលឿងនោះគឺសាលា Royal បាទ ហើយទៅខាងលិចមើលឡំឡំនោះគឺខាងភូមិធនម៉ងបាទធនម៉ងដែរគឺចិត្តសាលាឃុំហ្នឹងបាទឥឡូវយើងក alé មកខាងកើតនេះវិញបាទគឺសឹមសឹមមកពីយើងឃើញខាងជើងហ្នឹងក alé សាលារយាលហ្នឹងបាទគឺភូមិកងសៅបាទមើលវិលនេះទៅឃើញភូមិកងសៅបាទហើយភូមិកងសៅហើយមើលទៅក្រោយទៅវាលផ្លូវទៅភូមិខ្វែកបាទទៅខ្វែកភូមិខ្វែក អាទូបៀងប្រេងគឺដាល់ផ្លូវលបឿនយឺតបាទចាញ់ពីខ្វែកទៅនឹងគឺផ្លូវលបឿនយឺតហើយផ្លូវលបឿនលឿននៅកំពង់ស្ពឺបាទភ្នំពេញកំពង់សោមដែរផ្លូវលបឿនយឺតនៅពីកំពង់ថ្មអត់ខ្វែកហ្នឹងបាទគឺផ្លូវលបឿនយឺតឥឡូវយើងក alé មកមើលនេះវិញបាទបន្ទាប់ពីភូមិកងសៅហើយយើងមកជ្រុងខាងកើតនេះបាទគឺភូមិឈើទាលបាទភូមិឈើទាលអត់ទាន់មានទឹកជន់ជោលិចអីទេបាទ គឺធម្មតាបាទគឺយើងមើលទៅទេសៈភិបស្រស់បំប្រងឥឡូវភូមិជទៀលហើយចូលភូមិឃ្លីបាទចូលភូមិឃ្លីហើយហានេះផ្លូវក្រៅបាទផ្លូវក្រៅវៀងជិញចុះខាងក្រៅបាទលិចអស់ហើយបាទមើលក្មែងៗ3នាក់គឺជីមតោមកលិចទឹកហើយបាទนឹងគឺខាងក្រៅសកាកែវជិយចុងផ្លូវខាងតបងបាទផ្លូវក្នុង ចូលតាមគៀនដើមដាយខ្ញុំបាទឥឡូវយើងមើលមកអ្នកដែលធ្លាប់ជីកតាមនឹងអីចាំងមកតាមនឹងបបាច់មកទេបាទគឺទឹកលិចអស់ហើយបាទហើយយើងក ැල ែកមើលទៅគឺទឹកលិចតិកើទៅទៅបាទបាទជការទីបជការអីពូផលខ្ញុំហ្នឹងគឺលិចអស់ហើយបាទគិនគិនហ្នឹងឯងហើយយើងមើលឃើញតកើតសសលឹមៗទឹកបែកសំពងនោះបាទគឺកន្លែងទំនប់មួយមករា មកខាងនេះបាទឥឡូវនេះមានវីដេអូនឹងមានតែប៉ុណ្្នឹងទេចែកជូនបងប្អូននៅថ្ងៃនេះគឺទស្សនវិបទឹកនៅខុំកំពង់ថ្មថ្ងៃទី12ខែ10 2022នេះបាទសូមអរគុណបាទសូមជម្រាបលាបាយបាយ